បាទនេះរូបភាពបានចាប់បញ្ជូនមកវិញនៅក្នុងសិទ្ធិយុរបស់ស្ថានីយ៍ទូរទស្សន៍ថោនបាទដែលនាំបញ្ជូនដល់គែនស្បែកគែនស្បែកឆ្ងាញ់លើពីស្រាបៀរធម្មតាបាទទាំងពីរសម្រាប់អ្នកទាំងពីរបាយជង្គង់របស់វិបុលគុណខ្មែរបាទតល់ឆ្វេងបាទវាយពោះពីបាទវិសាលកាបជើងក្រោមរបស់វិបុលគុណខ្មែរបាទកន្លែងនេះម្នាក់វាយម្នាក់ទាត់នេះទាត់កាត់ចូលមួយបាទវិសាលថាបាទចប់កន្លែងការពារខ្ញុំហើយកាបជើងក្រោមរបស់វិបុល អ្នកឲ្យទឹកចេញក្រៅ Geisberg រិទ្ធសីគុណខ្មែរគុំមិត្តភាពទី3ទឹកទី3 បាទទឹកទី3គូមិត្តភាពគុណខ្មែរទី3បាទការជើងក្រោមបលបលវាយរបស់វិបុលបាទវិសាលវិសាលគៀងមកវិញទាត់របស់វិបុលគុណខ្មែរបាទទៅទៀតហើយទាត់របស់បាទវិសាលបាទធាក់ចេញបាទវិបាលបាទវិបុលចាក់ជង្គង់វិសាលចាក់ជង្គង់សងបាទជង្គង់វិសាលជង្គង់វិសាលជង្គង់វិបុលអជង្គង់ទៅជង្គង់មក បាទលោកអាញាកដាលបំបីវាយម្នាក់ម្ដាយបាទវាយពួតចូលដៃខាងលើម្នាក់មួយទាត់កាត់របស់វិសាលថែមបាទពីរដៃរបស់វិសាលជង្គង់របស់វិបុលគុណខ្មែរជង្គង់របស់វិសាលបាទជ្រែកទៅចាក់បានម្នាក់មកជង្គង់លោកអាញាកដាលផងប្រយោជន៍បំបីបាទបាត់ដៃឆ្វេងម្នាក់មួយទៀតហើយអចូលឆ្វេងរបស់វិបុល បាទកាប់ក្បោគ្នាទៅវិញទៅមកឆ្វេងព្រះម្ដាយទៀតព្រះម្ដាយទៀតអទាត់ឆ្វេងរបស់វិបុលទាត់ស្នាមរបស់វិសាលជង្គង់របស់វិបុលបាទវាយឆ្វេងចូលដៃវិញរបស់វិបុលបាទវិសាលនៅកណ្ដាលចូលចូលដៃរបស់វិសាលវិញវិសាលវាយឆ្វេងថែមស្នាមវាយឆ្វេងរបស់វិសាលវាយស្នាមរបស់វិសាលវិបុលវាយឆ្វេងរបស់វិបុលវាយឆ្វេងកាប់ជើងប្រាំស្នាមរបស់វិបុលស្នាមរបស់វិបុលឆ្វេងរបស់វិបុលដកប្រេងប្រការរបស់វិសាលវិសាលវាយស្នាមវិបុលលៀនតាដាក់វិសាលកែងរបស់វិសាលអវាយស្នាមរបស់វិបុល បាទជង្គង់វិសាលជង្គង់វិបុលកាច់ពីវិសាលវិសាលនៅក្រោមត្រែ